ប្រិមិត្តទស្សនិកជនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានប្រធានបទថ្មីមួយមានចំណងជើងថាមូលហេតុសំខាន់ធ្វើឲ្យស្រីអាចមានកូនភ្លោះមុននឹងយើងចូលដល់អត្ថន័យក្នុងប្រធានបទនេះសូមបងប្អូនទាំងអស់គ្នាកុំភ្លេចចុច like subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតពី Channel YouTube របស់យើងខ្ញុំគ្រួសារខ្លះមានសំណាងបានកូនភ្លោះឬអ្នកខ្លះអាចមានភ្លោះច្រើនជាងពីរកូនភ្លោះពិតជាកូនដែលចេញពីមេជីវិតញីតែមួយនឹងដោយធម្មជាតិហើយមានប្រមាណ 1/3 នៃកូនភ្លោះសរុបទាំងអស់តែក៏មានកូនភ្លោះមិនពិតឬកូនភ្លោះ3ដែលកើតឡើងដោយកត្តាផ្សេងៗមួយចំនួនទៀតចុះបើចង់បានកូនភ្លោះសារ៉េបានដូចចិត្តឬអត់ឲ្យតែតាមក្បួនធម្មជាតិគឺអត់ស្រួលដូចចិត្តចង់ទេប៉ុន្តែស្រីអាចបង្កើនឱកាសពពោះកូនភ្លោះ2ឬ3ឬច្រើនជាងនេះបានអាស្រ័យទៅលើកត្តាមួយចំនួនក្រៅពីភាពចៃដន្យចំណុចទី1ប្រវត្តិគ្រួសារដំណរពូជឬប្រវត្តិគ្រួសារសំដៅទៅលើប្រវត្តិគ្រួសារខាងស្ត្រីម្ខាងប៉ុណ្ណោះនេះដោយសារតែស្ត្រីជាអ្នកពពោះឯខាងបុរសទោះជារួមចំណែកបាញ់បញ្ចូលមេជីវិតបង្កកំណត់ក្តីក៏មិនមានឥទ្ធិពលទេដូចនេះបើសមាជិកគ្រួសារខាងស្រីណាមួយមានកូនភ្លោះនោះគេក៏អាចមានឱកាសបានកូនភ្លោះដែរចំណុចទី2របបអាហារសំខាន់ណាស់សម្រាប់សុខភាពដូច្នេះញ៉ាំអាហារល្អសុខភាពល្អនៅអាចជួយបង្កើនភាគរយឲ្យបានកូនភ្លោះទៀតចំណីអាហារល្អដែលម៉ាក់គួរញ៉ាំមុនត្រៀមខ្លួនសម្រាប់ចិត្តពពោះគួរញ៉ាំសាច់និងទឹកដោះគោស្រស់ឲ្យបានច្រើនតែមិនមែនច្រើនដល់លើសរហូតឡើងគីឡូខ្លួនឯងទេតែក៏មិនប្រកាសថាញ៉ាំទៅដឹងតែបានកូនភ្លោះនោះដែរចំណុចទី3អូវាល្អសុខភាពអូវាម្ដាយល្អគឺឱកាសមានកូនមិនពិបាកទេហើយសមត្ថភាពបញ្ចេញមេជីវិតញីបានល្អក៏ជាឱកាសក្នុងការពពោះកូនភ្លោះបានច្រើនដូចគ្នាចំណុចទី4អាយុទោះបីជាអាយុចន្លោះពី30ទៅ40ឆ្នាំអាចបង្កផលប៉ះពាល់និងបង្កគ្រោះថ្នាក់ច្រើនដល់ម្ដាយនិងកូនក៏ដោយជាពិសេសអាចមានសុខពាំងមាត់ស្បូនតែវ័យនេះរាងកាយរបស់ស្ត្រីផ្លាស់ប្ដូរហើយអាចនឹងបញ្ចេញមេជីវិត2ក្នុងខែតែមួយអញ្ចឹងហើយឱកាសកូនភ្លោះក៏កាន់តែខ្ពស់តាមនឹងចំណុចទី5កន្លែងរស់នៅបរិយាកាសនិងការរៀបចំកន្លែងរស់នៅក៏រាប់បញ្ចូលដល់ការពាក់ព័ន្ធនិងលទ្ធភាពមានកូនភ្លោះដែរតាមរបាយការណ៍ខ្លះនៅអឺរ៉ុបខាងលិចប្រហែល1លើ60ករណីជាការពពោះកូនភ្លោះខណៈដែលនៅអាស៊ីអាគ្នេយ៍វិញជាករណីដែលកម្រមែនទែនជារឿងគួរឲ្យភ្ញាក់ផ្អើលដែលរួម20ទៅ30នៃស្ត្រីមានផ្ទៃពោះនៅប្រទេសនីសេរីយ៉ាមានម្នាក់មានកូនភ្លោះឬច្រើនជាងនេះតែជនជាតិនីសេរីយ៉ាដែលរស់នៅប្រទេសដទៃវិញនៅតែពិបាកមានកូនភ្លោះទាំងនេះក៏អាចមកពីចំណីអាហារនិងបរិយាកាសមានអំណោយផលក្នុងការមានកូនភ្លោះចំណុចទី6បង្កកំណត់ក្នុងមន្ទីរពិសោធន៍ការបង្កកំណត់ក្នុងមន្ទីរពិសោធន៍ក៏រួមចំណែកដែរព្រោះទីនោះឬមធ្យោបាយវិទ្យាសាស្ត្រទាំងនោះក៏មានថ្នាំមួយចំនួនជំរុញឲ្យរាងកាយស្រីឲ្យបញ្ចេញមេជីវិតច្រើនដែរ